ថ្ងៃនេះគេនិយាយអំពីព្រៀមព្រៀមពីប្រពុទ្ធសាសនាទៅការព្រំញ្ញវិញព្រំញ្ញសាសនានេះគេសម្ដៅទៅលើការរៀនដល់ការដែលព្រះរៀមនេះព្រៀមនឹងពេលដែលច្បាំងនឹងជាមួយនឹងយះហើយពេលដែលបានព្រៀមសិតាមកវិញហើយនឹងក៏ចាប់នាងសិតានឹងក៏ទម្រោះអូមានតែនឹងគេហៅសន្តិភាពដល់ទម្រោះអស់ព្រៀមមើលឃើញនោះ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 ន
ការសម្លាប់យក្សហ្នឹងមកស្លាប់អស់ទាំងអង្គរហើយទីបើអីណារូបយក្សរូបយក្សមានណាស្លាប់អស់ហើយអបាទរូបយក្សស្លាប់អស់ឃើញតាស្វាបាទស្វាហ្នឹងគេយកពនាងសីតាហ្នឹងមកដុតទាំងរស់ទៀតណាដើម្បីបញ្ជាក់ថាតាពនាងសីតាហ្នឹងនៅបរិសុទ្ធអស់ពេលដែលយក្សចាំមកហ្នឹងអូចាំមានន័យថាព្រះបាយសាសនាហ្នឹងគ្មានហេតុផលណាមួយដែលជួយឲ្យពួកគេនឹងសុខចិត្តទេពេលដែលបានឈ្នះហើយនឹងមានទុកព្រួយទៀតនេះយើងមើលស្វាទាំងអស់ពធនៅក្នុងចិត្តស្វាមានកំណត់ដែរព្រៀនធ្វើចាំត្រូវនេះព្រៀនធ្វើចាំត្រូវមើលអ្នកខាងអស់នឹងធ្វើចាំត្រូវនេះអាចធ្វើនឹងខុសហើយមានន័យថាយើងមនុស្សទៅដល់ទាំងរួមយើងឲ្យត្រាំត្រូវយើងមិនក៏មិនបើសិនជាពនាងសេតាហ្នឹងគាត់មិនក្បត់ព្រះអង្គមែនគឺគាត់មិនក្បត់ហើយបើសិនជាគាត់ថាក្បត់គាត់ប្រាប់ថាក្បត់ហើយនិយាយចាំបាច់ទៅដុតគាត់ទាំងរួមវិញចឹងព្រះព្រហ្មញ្ញសាសនាគឺមានអំពើខុសខើមិនមែនឥឡូវទេតាំងពីដើមមកនេះមានរូបចម្លាក់នឹងឆ្លាក់ទៅវាពណ៌តាហើយយើងបានដឹងហើយរឿងនេះសត្វតែមានបងគេទាំងអស់បានពីដើមពីប្រវត្តិតាក់ទងទៅនឹងស្ត្រីរបស់ខ្មែរយើងបាទពេលហ្នឹងហៅកងទ័ពទាំងអស់ហ្នឹងកងទ័ពទាំងអស់ហ្នឹងមានខាងព្រហ្មញ្ញសាសនាខាងពុទ្ធសាសនាចឹងខាងព្រហ្មញ្ញគឺពាក់មួកអើយពោះជាងបាទនេះខាងព្រហ្មញ្ញទាំងអស់បាទមកនិយាយខាងលើហ្នឹងចង់និយាយអំពីគេចង់និយាយអំពីបរិយមហ្នឹងណាបរិយមហ្នឹងហៅពូព្រហ្មញ្ញសាសនាទាំងអស់ហ្នឹងមកនិយាយអំពីពេលដែលបូជាពនាងសដាហ្នឹងហើយទៅអញ្ចឹងអ្នកទាំងអស់គ្នានឹងយល់យ៉ាងម៉េចដែរអញ្ចឹងពួកអ្នកទាំងអស់គ្នានឹងក៏គេនិយាយប្រាថ្នាពនាងសីតាហ្នឹងជាក្សត្រីគ្រប់លក្ខណ៍ពិតប្រាកដហើយព្រោះពេលដល់ហើយក៏នៅតែមិនឆេះទៀតពនាងហ្នឹងបរិសុទ្ធហើយអញ្ចឹងក៏រៀបចំអាវិស័យឲ្យអង្គព្រះទៅប្រទេសជាតិខ្មែរយើងកាលសង្គ្រាមរវាងទួសរតហើយនឹងព្រះបាទចៅសាយហ្នឹងគឺនៅក្នុងរវាងសតវត្សទី9ទី10ហ្នឹងឃើញថាប្រទេសជាតិខ្មែរយើងអត់មានបរិសុទ្ធដឹកនាំប្រទេសជាតិទេគឺពលានេះទី2ហ្នឹងបានឲ្យស្ត្រីហ្នឹងធ្វើជាមេដឹកនាំហើយហ្នឹងមានន័យថាសត្វតាជាកងទ័ពស្ត្រីការពារពលានណាចា៎ពេលដល់ពលានទី2រូបពលានទី2គឺនៅកណ្ដាលនេះបាទកណ្ដាលអញ្ចឹងនេះមនុស្សស្រីទេបាទមនុស្សស្រីទេមិនមែនប្រុសទេមិនមែនប្រុសទេហើយនៅខាងស្ដាំនេះគឺស្រីទៀតអត់ទេខាងនេះបានប្រុសទេនេះអូនោះទី2ដែលនៅចិត្តពលានហ្នឹងមានន័យថាជាមនុស្សប្រុសជាមនុស្សប្រុសបាទនេះគេដែលថាចង់មកឲ្យមេតបហ្នឹងចូលទៅគាត់ពលានដើម្បីពលានចង់និយាយថាឥឡូវអបដៀងចង់ឲ្យមានសន្តិភាពតែត្រូវធ្វើយ៉ាងម៉េចអញ្ចឹងណាចាចាចាំមានរឿងរ៉ាវហោហែដល់សារថាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីមានសន្តិភាពអញ្ចឹងដើម្បីឲ្យមានសន្តិភាពយើងត្រូវដឹងថាសង្គ្រាមកើតឡើងពីអីចាហើយត្រូវបញ្ចប់វាដោយអ្វីនេះតែខ្ញុំនិយាយអ្នកខ្លាចគេនិយាយអញ្ចឹងតែអូកាយនេះតែនិយាយពីវាអញ្ចឹងឯងបាទតែបាននៅខាងនេះគឺចង់និយាយថាសង្គ្រាមហ្នឹងគឺកើតឡើងដោយការអួតអាងរបស់ពួកព្រហ្មញ្ញសាសនាគេពួកព្រហ្មញ្ញសាសនានិយាយថាគេបាញ់ចូលកងអីលើអូគេថាគេបាញ់ចូលស៊ីហ្នឹងអញ្ចឹងគេខាងបកាយណាអញ្ចឹងគេគួរតែបានដឹកនាំប្រទេសជាតិអីអញ្ចឹងហើយបើគេអ្នកណាមិនព្រមឲ្យទេនៅនឹងត្រូវធ្វើសង្គ្រាមមួយគេឈ្នះគេបើគេព្រមអូអញ្ចឹងមកចង់និយាយថាសង្គ្រាមវាកើតឡើងដោយសារតែមេដឹកនាំខាងព្រហ្មញ្ញសាសនាហ្នឹងមានអំណួតអួតអាងអញ្ចឹងអាហ្នឹងគេដឹងហើយទៅគេដឹងហើយថាសង្គ្រាមវាកើតឡើងមកដោយសារតែមានការអួតអាងពីខាងភាគីព្រហ្មញ្ញសាសនាអំពើអាក្រក់ហ្នឹងឯងបាទហើយបាននេះគេនិយាយ